ខ្ញុំបាទសូមគោរពពុកម៉ែបងប្អូនជារំជាទាំងអស់ដែលស្រឡាញ់ការអានថ្ងៃនេះដែរខ្ញុំបាទឈ្មោះឡានធានដែលជាសមាជិកនៃសម្លេងអ្នកអាននឹងចូលខ្លួនមើលធ្វើការបកស្រាយនៅអត្ថន័យនៅក្នុងសៀវភៅមួយក្បាលដែលមានចំណងជើងថា 9 ចំនួនយកទៅប្រើប្រាស់បានយ៉ាងមានប្រសិទ្ធភាពតើការដឹកនាំបែបផ្តាច់ការឬក៏ការបង្គោលបញ្ជានឹងវាមានអត្ថន័យយ៉ាងដូចម្តេចការដឹកនាំបែបផ្តាច់ការឬក៏បង្គោលបញ្ជាគឺជាការដឹកនាំដែលផ្ដល់សិទ្ធិអំណាចទៅឲ្យបុគ្គលមួយរូបដែលជាអ្នកដឹកនាំនឹងគាត់មានសិទ្ធិនៅក្នុងការសម្រេចចិត្តនៅក្នុងការសម្រេចចិត្តធ្វើអ្វីមួយដើម្បីឲ្យអង្គភាពនឹងទទួលបានជោគជ័យឬក៏ប្រទេសជាតិមួយមានការរីកចម្រើនបានគឺដោយសារតែអ្ន
កនាំម្នាក់ហ្នឹងនៅក្នុងការសម្រេចចិត្តធ្វើអ្វីមួយដើម្បីទទួលបាននៅលទ្ធផលមួយដ៏ល្អប្រសើរនេះគឺជាការផ្ដល់សិទ្ធិអំណាចឲ្យគាត់នឹងមានភាពសំខាន់នៅក្នុងការសម្រេចចិត្តធ្វើអ្វីមួយពេលនេះពេលដែលពុកម៉ែបងប្អូនឮពាក្យថាការដឹកនាំបែបផ្ដាច់ការឬក៏ការបង្គាប់បញ្ជានឹងមានការទទួលបានប្រសិទ្ធភាពខ្ពស់យើងស្រាប់តែយកវាទៅអនុវត្តនៅក្នុងអង្គភាពឬក៏នៅស្ថាប័នណាមួយដើម្បីទទួលឲ្យស្ថាប័ននោះមានភាពជោគជ័យដល់ត្រចះត្រចង់ប៉ុន្តែស្រាប់តែមិនយល់អំពីអត្ថន័យនៃការដឹកនាំបែបផ្ដាច់ការនឹងច្បាស់លាស់ស្រាប់តែយកទៅអនុវត្តទៅគឺទទួលបានលទ្ធផលពីរផ្ទុយគ្នាគឺបរាជ័យនិងជោគជ័យនឹងទទួលបានបរាជ័យយ៉ាងដុនដាបហើយមានការមានចលាចលមានអីផ្សេងផ្សេងឬក៏ទទួលបានជោគជ័យវាបែបជាត្រចះត្រចង់ដែលជោគជ័យនោះគឺមិនគួរឲ្យជឿពេលនេះខ្ញុំនឹងចែករំលែកនៅសារ3ដែលវាមានលក្ខណៈសំខាន់ដែលវាមានគោលដៅនៅក្នុងការធ្វើការអ្វីមួយឲ្យទទួលបានសម្រេចចិត្តនៅក្នុងភាពជាអ្នកដឹកនាំបែបផ្ដាច់ការទី1នៅពេលដែលយើងសម្រេចចិត្តនៅក្នុងការធ្វើអ្វីមួយបែបបន្ទាន់ដែលយើងអត់មានពេលនៅក្នុងការពិភាក្សាជាមួយនឹងបុគ្គលិកឬក៏អ្នកទីប្រឹក្សាអ្វីផ្សេងទេដូច្នេះហើយនៅក្នុងនាមជាអ្នកដឹកនាំយើងត្រូវតែប្រើសិទ្ធិនៅក្នុងការសម្រេចចិត្តឬក៏សិទ្ធិនៅក្នុងការធ្វើអ្វីមួយដោយខ្លួនឯងគឺសម្រេចជាឯកច្ឆន្ទនៅក្នុងការសម្រេចគោលដៅរបស់អង្គភាពនឹងពីព្រោះអ្នកដឹកនាំគឺជាអ្នកកំណត់អាយុជីវិតរបស់អង្គភាពឲ្យស្លាប់ឬក៏រស់ទៅតាមពាក្យសម្ដីឬក៏ការសម្រេចចិត្តរបស់អ្នកដឹកនាំនេះឯងទី2គឺសំដៅទៅដល់ការបុគ្គលិកដែលគាត់ចូលមកធ្វើការថ្មីថ្មោងឬក៏បុគ្គលិកចាស់ដែលគាត់អត់មានបទពិសោធន៍ឬក៏មានបុគ្គលិកមួយចំនួនទៀតដែលយើងប្រើប្រាស់នៅក្នុងអង្គភាពគឺបុគ្គលិកតែងតែមានចំណេះដឹងខុសៗគ្នាដូច្នេះហើយដូចជាបុគ្គលិកដែលគាត់មានចំណេះដឹងតូចទៀតគាត់អត់មានបទពិសោធន៍នៅក្នុងការងារគាត់ចាំតែឧទាហរណ៍ថាមេក៏ដាក់ការងារឲ្យមកគាត់គឺអង្គុយចាំតែធ្វើអាការងារហ្នឹងឲ្យបានសម្រេចទេដល់ពេលអស់ពីការបញ្ជាហ្នឹងហើយគាត់ក៏ឈប់ធ្វើទៅនឹងដូច្នេះហើយដើម្បីឲ្យអង្គភាពហ្នឹងមានប្រសិទ្ធភាពខ្ពស់អ្នកដឹកនាំគាត់ត្រូវតែបដូរទស្សនវិស័យគឺបដូររបៀបគ្រប់គ្រងរបស់គាត់ហ្នឹងទៅជាការដឹកនាំបែបផ្ដាច់ការវិញគឺគាត់ត្រូវការបង្គាប់បញ្ជាឬក៏ធ្វើការណែនាំឲ្យបុគ្គលិកទាំងអស់ហ្នឹងធ្វើការប្រកបទៅដោយឆន្ទៈប្រកបទៅដោយទំនួលខុសត្រូវនិងធ្វើការដោយប្រសិទ្ធភាពខ្ពស់ទី3គឺសំដៅទៅដល់ការប្រទេសជាតិមួយឬក៏សង្គមមួយឬក៏អង្គភាពមួយដែលសម្បូរទៅដោយមនុស្សដែលពោពេញទៅដោយភាពចលាចលគឺគ្មានទំនួលខុសត្រូវដោយតែងតែបង្កនៅបញ្ហានៅក្នុងសង្គមជាក់ស្ដែងពួកនិយមពួកសួនតួនិយមនិងពួកដែលគ្មានការគ្រប់គ្រងច្បាស់លាស់ដូច្នេះហើយដើម្បីឲ្យប្រទេសជាតិឬក៏អង្គភាពឬក៏សង្គមនឹងមានការមានសន្តិភាពឡើងវិញដូច្នេះហើយអ្នកដឹកនាំមួយរូបដែលគាត់មានឆន្ទៈខ្ពស់នៅក្នុងការសម្រេចទស្សនវិស័យរបស់ប្រទេសជាតិឬក៏សង្គមនឹងឲ្យមានការរីកចម្រើនដូច្នេះហើយគាត់ត្រូវចាំបាច់ត្រូវតែប្រើការដឹកនាំបែបផ្ដាច់ការនឹងជាដាច់ខាតពីព្រោះអីដើម្បីរៀបចំឲ្យប្រទេសជាតិមួយឬក៏សង្គមមួយមានរបៀបរៀបរយមានសណ្ដាប់ធ្នាប់និងមានมันមានភាពចលាចលมันមានការបង្កបញ្ហានិងសុខសวัสดิភាពរបស់ប្រជាពលរដ្ឋវាជាសំខាន់ដូច្នេះហើយកត្តាទាំងអស់នេះហើយគឺជាទូនាទីរបស់អ្នករងំបែបផ្ដាច់ការជាចុងបញ្ចប់ខ្ញុំនឹងផ្ដល់នៅសារសំខាន់នៅក្នុងភាពជាអ្នករងំបែបផ្ដាច់ការទាំងតើត្រូវត្រៀមខ្លួនយ៉ាងដូចម្ដេចនៅក្នុងការខ្លាយខ្លួនទៅជាអ្នកដឹកនាំបែបផ្ដាច់ការបានទី1អ្នកដឹកនាំបែបផ្ដាច់ការត្រូវតែមានការគិតវិជ្ជមាន
ត្រូវតែមានទំនួលខុសត្រូវខ្ពស់នៅក្នុងការសម្រេចចិត្តផ្ទាល់ខ្លួនត្រូវតែមានការគិតប្រកបទៅដោយសុភវិនិច្ឆ័យមានការពិចារណាខ្ពស់ខ្ពស់និងការទទួលខុសត្រូវវាគឺជារឿងចាំបាច់នៅពេលដែលអ្នកដឹកនាំគាត់សម្រេចចិត្តខុសឬក៏ត្រូវនៅពេលដែលជួបបញ្ហានៅថ្ងៃក្រោយគាត់ត្រូវតែហ៊ានប្រឈមមុខត្រូវតែហ៊ានលុបដៃនៅក្នុងការដោះស្រាយបញ្ហាទាំងអស់នោះនឹងវាគឺជាភាពចាំបាច់របស់អ្នកដឹកនាំមួយរូបនឹង ដូច្នេះហើយអ្នកដឹកនាំមួយរូបនៅពេលដែលសម្រេចចិត្តគោសម្រេចចិត្តទៅធ្វើអ្វីមួយគាត់មិនត្រូវយកបញ្ហាលក្ខណៈថាគាត់គិតពីផលប្រយោជន៍ខ្លួនឯងជាធំទេប៉ុន្តែសំខាន់នៅក្នុងក្រុមហ៊ុនឬក៏អង្គភាពឬក៏នៅក្នុងប្រទេសជាតិទាំងមូលនឹងគឺត្រូវការគាត់នៅក្នុងការសម្រេចចិត្តឲ្យបានត្រឹមត្រូវដើម្បីឲ្យមានការរីកចម្រើនរបស់អង្គភាពឬក៏ការរីកចម្រើនរបស់ប្រទេសជាតិនឹង ដូច្នេះហើយអ្នកដឹកនាំចាំបាច់ត្រូវតែគិតពីផលប្រយោជន៍រួមជាធំនឹងការធ្វើការប្រកបទៅដោយអត្តមគតិនិងការទំនួលខុសត្រូវឲ្យបានសម្រេចគោលដៅអ្វីមួយបាទសូមអរគុណ